ជាពិសេសលេខ21ដែលតបជាប់ពីរងមូលក្រមតាខ្មៅទៅដល់ច្រកទ្វាអន្តរជាតិកម្ពុជាវៀតណាមចំណាយថាវិការសាំងសាំងចិត61លានដុល្លារអាមេរិក នៅថ្ងៃទី23ខែមីនានេះសម្តេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញជីអធិបតីដល់កំពង់គពស់សម្ពោធដាក់ឲ្យប្រប្រើជាផ្លូវការផ្លូវជាតិលេខ21ដែលមានប្រវែង764គីឡូម៉ែត្រដែលតភ្ជាប់ពីរង្វង់មូលតាខ្មៅរហូតដល់ច្រកទ្វារអន្តរជាតិកម្ពុជា-វៀតណាមច្ររីធំឡុងបិញក្នុងខេត្តកណ្ដាលឯកឧត្តមសុនចន្ទធុលរដ្ឋមន្ត្រីក្រសួងសាធារណការបច្ចៈថាផ្លូវជាតិលេខ21សាងសង់ដោយក្រុមហ៊ុនហានស៊ិនវិស្វកម្មនិងសំណង់ព្រមទាំងទ្រពពិនិត្យលក្ខណៈបច្ចេកទេស ដែលក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសដាសាន់ដោយចំណាយថវិកាសាំងសងសរុបចិត61លានដុល្លារអាមេរិកជាអនុទីនសម្បាធានពីរដ្ឋាភិបាលសាធារណរដ្ឋកូរ៉េរួមជាមួយថវិការបដិភិរបស់រដ្ឋាភិបាលកម្ពុជាសម្រាប់ដោះស្រាយផលប៉ះពាល់ការបោះសំអាតក្របមីនយន្តផលមិនតាន់ផ្ទុះនិងពន្ធអាករផ្សេងផ្សេងឯកអគ្គរដ្ឋទូតកូរ៉េប្រចាំនៅកម្ពុជាបានមានប្រសាសន៍អបអរសាទរចំពោះសមត្ថភាពផ្លូវចិត្តលេខ21នេះពេលនេះដែលកើតចេញពីចំណងមិត្តភាពកម្ពុជាកូរ៉េ ព្រះរាជា dom បានលើកឡើងទៀតថាតាមរយៈផ្លូវនេះបាននឹងកំពុងដើទៅនីតិយសារសំខាន់ក្នុងការជួយស្រមរលការដឹកជញ្ជូនគ្រប់ប្រភេទជាពិសេសការដឹកដំណេញក្នុងកសិផលសម្រាប់ការដោះដូរពាណិជ្ជកម្មព្រមទាំងបានជំរុញនិងប្រែក្លាយដំបាននៅតាមព្រំដែនឲ្យក្លាយជាដំបានអភិវឌ្ឍនិងរីកចម្រើនសម្តេចតេជោហ៊ុនសែនពិតជារីករាយដែលបានអញ្ជើញមកសម្ពោធដាក់ឲ្យប្រារព្ធជាផ្លូវការផ្លូវជាតិលេខ21នេះសម្តេចតេជោបានមានប្រសាសន៍ថាសម្តេចនៅចងចាំពីស្ថានភាពដ៏លំបាកនៃផ្លូវជាតិលេខ21កាលពីអតីតកាលហើយ តែពីកង្វល់ស្ថានភាពលំបាកនៅផ្លូវជាតិលេខ21នេះសម្តេចតេជោក៏កង្វល់ពីការបាក់ច្រាំងនៅតាមមិនដោយនេះផងដែរប៉ុន្តែឥឡូវបានដោះស្រាយក្តីកង្វល់នេះអស់ហើយតាមរយៈការសាងសង់ថ្មីនឹងធ្វើឲ្យប្រសើរឡើងនៅផ្លូវជាតិលេខ21នេះសម្តេចតេជោមានប្រសាសន៍ថាផ្លូវជាតិលេខ21ជាផ្លូវដែលបានបំរើយ៉ាងសំខាន់សម្រាប់តំណែងតំណងនឹងការដោះដូរតំណែងរវាងកម្ពុជាវៀតណាមសម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងអํานาคຸນយ៉ាងជ្រាលជ្រៅដល់រដ្ឋាភិបាលនិងប្រជាប្រតកូរ៉េសម្រាប់ការបដិបត្តិប្រកបកម្ចីក្នុងការ សង្ខសងផ្លូវចិត្តលេខ21នេះសមត្តផលដល់កម្ពុជាទទួលបាននេះនេះជាលទ្ធផលនៃកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតរវាងកម្ពុជានិងកូរ៉េខាងត្បូងនាថ្ងៃដ៏នេះស្មតិនាយកនាយរដ្ឋមន្ត្រីបានមានប្រសាសន៍ថាកូរ៉េខាងត្បូងបានសម្ដែងផ្តល់ថាវិកាសម្រាប់សង្ខស្ពានតភ្ជាប់ពីភ្នំពេញទៅតំបន់អរិយខស័តរួចហើយស្មតិរំពឹងថាប្រធានាធិបតីកូរ៉េខាងត្បូងនាពេលបច្ចុប្បន្នដើលទៅជប់ឆ្នោតថ្មីនិងបន្តគាំទ្រកម្ពុជាសង្ខស្ពានមិត្តភាពកម្ពុជាកូរ៉េតភ្ជាប់ពីភ្នំពេញទៅអរិយខ ថាស្ពានតបភ្ជាប់ពីភ្នំពេញទៅតំបន់អរិយខស័តនេះបានសម្រេចសាំងសាំងស្ពានពីកន្លែងដោយទីមួយយកទីតាំងសាំងសាំងចេញពីម្ដំផ្សាររាត្រីទៅការជ uroy ចង្វានិងស្ពានមួយទៀតចេញពីជ្រោយចង្វាទៅតំបន់អរិយខស័តតែម្ដងពីនេះខ្ញុំស្រីណិតដឹកតាម news